ជំរាបសួរបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនឆ្នាំនេះកាសធាតុប្រែប្រួលបាទអញ្ចឹងកាសធាតុប្រែប្រួលហើយវាប៉ុន្តែសម្រាប់ប្រទេសកម្ពុជាយើងគឺថាឆ្នាំនេះសម្រាប់ខ្ញុំណាបាទដោយសារខ្ញុំកាន់ខាងសួនហ្នឹងហើយអញ្ចឹងគឺថាឆ្នាំនេះកាសធាតុដូចជាមិនសូវក្តៅដូចឆ្នាំទៅបងប្អូនគិតថាយ៉ាងម៉េចបាទព្រោះឆ្នាំទៅក្រកំសត់ទាំងភ្លៀងបាទហើយក្តៅក៏កាន់តែខ្លាំងដែរបាទឆ្នាំនេះវាអាចថាភ្លៀងបាទមេពីមេប៉ុន្តែគ្រាន់ថាវាលីឡំជាមួយនឹងខ្យល់កន្ត្រាក់បាទខ្យល់កន្ត្រាក់រំជួយដីទៅតាមប្រទេសផ្សេងបាទអញ្ចឹងទៅសម្រាប់ខ្ញុំដូចនៅតំបន់ខ្ញុំសៀមរាបនេះដូចថាដូចជាមិនអីក្តៅអីណាស់ទេបងប្អូនទាំងអស់គ្នាបាទហើយចំពោះដំណាំផ្លែឈើវិញឆ្នាំនេះសម្រាប់ស្វាយបងប្អូនផ្លែមែនតែនបាទសង់តែគ្រប់ដើមបាទកន្លែងការងារខ្ញុំបាទហ្នឹងសិក្ខាហ្នឹងបាទហើយនេះគឺជាស្វាយផ្អែមបាទឬក៏ស្វាយផ្អែមឬស្វាយខ្ទិះណាហើយឆ្នាំនេះគឺថាស្វាយនេះកាន់ក្រាន់បើបាទស្វាយនេះបាទស្វាយផ្អែមបាទជាកម្រងអនុស្សាវរីយ៍ជប៉ុនបាទនេះបងប្អូនឃើញផ្លែវាទេនេះផ្លែប្រហែលជាចង់ចាស់ដែរហើយនេះឃើញទេបងប្អូនផ្អែមបាទផ្អែមមែនសូម្បីតែនៅខ្ចីចេះក៏ផ្អែមដែរណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងនេះឃើញទេហើយអានេះគេទៅដាំបានប្រហែលខែមុនទេជំនួយជប៉ុនដែរបាទគេដាំទុកជាអនុស្សាវរីយ៍របស់គេហើយខ្ញុំហើយជម្រាបថាបងប្អូនបើសិនជាបងប្អូនកាត់ស្មៅបែបនេះបងប្អូនកាត់ស្មៅនេះបងប្អូនបាញ់យកស្មៅទៅចោលណាទេបងប្អូនអាចយកទៅក្របវានេះចាក់ជីចំបើងបាទអាចកាត់ធ្វើជីបានណាវាចំបើងអញ្ចឹងណាបាទវាមានតម្លៃដែរពួកនេះដូចនៅខ្ញុំឃើញព័ត៌មានឬក៏បានមើលព័ត៌មានបងប្អូនខ្លះនៅសហរដ្ឋអាមេរិកណាគេអត់ចោលទេអាស្មៅឬក៏ចំបើងតែគេសើពីស្រូវបាទគេយកមូទុកដើម្បីយកទៅលក់បាទថ្លៃដែរនៅអាមេរិកតែនៅខ្មែរយើងដូចគ្មានណាចាក់អារម្មណ៍ទៅស្មៅចេះបាទប៉ុន្តែគាត់ហៅដឹងថាប្រយោជន៍ច្រើនណាបាទប្រយោជន៍ណាបងប្អូនឃើញទេហើយយកមកក្របចេះមកដើម្បីទី1វាជួយទប់កម្ដៅហើយទី2វាធ្វើឲ្យដីធូរហើយហ្នឹងហើយទី3នោះកុំឲ្យស្មៅដកទៀតបាទមកយើងឧស្សាហ៍ធ្វើជើងស្មៅបាទឧស្សាហ៍ដកស្មៅដកអីចឹងណាបាទហើយចំពោះស្វាយផ្អែមដែរបងប្អូនជាមួយខ្ញុំបេះញ៉ាំសាក់មើលមួយបាទខ្ញុំតាំងពីស្វាយផ្លែមកខ្ញុំដូចតបានញ៉ាំទេបងប្អូនបាទដូចវាឃើញទៅស៊ាំបាទជួយបេះហើយបងប្អូនបាទជាមួយខ្ញុំខាំឲ្យបងប្អូនមើលមួយបាទផ្អែមមែនទេបងប្អូនបាទផ្អែមមែនមើលសាច់វាអត់ជួយឲ្យឈ្ងុយបាទស្វាយខ្ទិញបងប្អូននៅពេលដែលវាទុំណាបាទនៅពេលដែលវាទុំវាញ៉ាំទៅមួយផ្លែតលន់បាទផ្លែនេះបាទតែឆ្នាំនេះផ្លែមែនទេបងប្អូនឆ្នាំនេះបាទផ្លែមែនទេបាទចង់ចាស់ហើយបងបាទជឿមកហើយខ្ញុំកាន់កាមេរ៉ាមកជាងបងប្អូនបានបង្ហាញបងប្អូនណាបងប្អូនគាត់ទៅលឺខ្ញុំជួបបងប្អូនគាត់ដឹងហ៎ឃើញនេះស្វាយខ្ទិះបងប្អូនជម្រាបជូនបងប្អូនទាំងអស់គ្នាថាអាយុកាលនៃការដាំស្វាយនេះទៅបានដើមប៉ុណ្ណេះបាទហើយទៀបឯផ្លែបាទផ្លែមែនតើស្វាយខ្ទិះណាគឺចូល7ឆ្នាំបាទ7ឆ្នាំបាទតែផ្លែវាយូរហើយគាត់តាមព្រាមបាទតែមួយឆ្នាំនោះផ្លែបងប្អូនតែស្វាយនេះគឺស្វាយគេបង្កាត់ណាស្វាយគេបំបើរួចហើយបាទអញ្ចឹងទៅវាមានភាពងាយស្រួលសម្រាប់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងទេសម្រាប់ឆ្នាំនេះផ្លែច្រើនបាទហើយក៏ខានវិជាផុសវីដេអូជាយូរៀងយូរដែរមិនដឹងថាយកបងប្អូនយកវីដេអូអីទៅបញ្យល់បងប្អូនហើយបង្ហាញបងប្អូនបាទបង្ហាញបងប្អូនឬក៏អីទៀតទេបើថាការងាររវល់ផងបងប្អូនហ្នឹងហើយអាចថាខ្ញុំនឹងធ្វើវីដេអូខ្លះអីចឹងទៅកាត់ពីនេះដើម្បីតេតូនសុខភាពឬក៏បង្ហាញពីការអប់រំបង្រៀនខ្លះតែណាបាទ
វីដេអូផ្សេងៗចែកជូនបងប្អូនបានហើយក៏អរគុណបងប្អូនសម្រាប់ការគាំទ្រចំណែកខ្ញុំបាទហើយមួយទៀតបើសិនជាបងប្អូនថាចង់បានប្រភេទចង់ដាំស្វាយមិនបានផ្លែបងប្អូនអាចតែទុកខ្ញុំមិនមានជំនាញអីខ្លាំងខ្លាណាស់ទេបងប្អូនគាត់តែចេះតិចតួចបង្ហាញបងប្អូនហើយប្រាប់បងប្អូនបាទដោយសារតែឆ្នាំនេះបាទមានភ្លៀងហើយវាមិនសូវក្តៅដូចឆ្នាំទៅភ្លៀងក៏បានច្រើនជាងឆ្នាំទៅបើតែគាត់ថាវាមានខ្យល់កន្ត្រាក់បាទដូចនៅសៀមរាបខ្យល់ប្រហែលថ្ងៃមុននេះខ្យល់កន្ត្រាក់ហើយខេត្តប្រទេសថៃប្រទេសមីយ៉ាន់ម៉ានោះក៏មានការរំជួយដីបាទហើយក៏សូមចូលរួមរំលែកទុកចំពោះបងប្អូនមីយ៉ាន់ម៉ាក៏ដូចជាថៃតាហើយក៏មានពាក់ព័ន្ធជាមួយនឹងខ្មែរយើងនៅក្នុងនោះដែរពលករខ្មែរយើងដែលធ្វើការនៅប្រទេសថៃណាបាទហើយខ្ញុំក៏បានមើលព័ត៌មានខ្លះដែររំជួយដីហ្នឹងហើយនៅថៃហ្នឹងគឺជាអាគារទៅកំពង់សាមសង់ហ្នឹងក៏រលំឯងមកក្តាំងអញ្ចឹងទៅបាទហើយខ្ញុំមើលព័ត៌មានថៃហ្នឹងគេថាដោយសារតែការធ្វើនឹងខុសបច្ចេកទេសបាទធ្វើរបស់គេហ្នឹងគឺដែកស៊ីម៉ង់សំណង់មួយចំនួនគឺអត់មានស្តង់ដារបាទដែលយកមកប្រើហ្នឹងណាបាទហើយហ្នឹងហើយរលំទៅជាមួយទេប្រទេសថៃហ្នឹងរលំអាគារធំហ្នឹងហើយតមកវាមានរំជួយរញ័រទៅលើអាគារមួយផ្សេងដែរញ័របាទចឹងអរគុណច្រើនបងប្អូនទាំងគ្នាសម្រាប់ការគាំទ្របាទហើយនឹងហើយសង្ឃឹមថាខ្ញុំនឹងចេញវីដេអូទាក់ទងសុខភាពឬក៏ដើមឈើណាមួយចំនួនផ្សេងៗចែកជូនបងប្អូនទាំងគ្នាបាទ